គោរពយើងមកមើលលទ្ធផលត្រួតពិនិត្យការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកវិញម្ដងសម្រាប់ថ្ងៃទី29ដែលយើងឃើញថារកឃើញយានយន្តដែលល្មើសរហូតដល់ជាង400គ្រឿងដែលត្រូវបានផាកពិន័យនៅទូទាំងប្រទេសបើតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈស្ដីពីការបន្តឹងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនៅថ្ងៃទី29ខែធ្នូឲ្យដឹងថាគោលដៅសរុប70គោលដៅមានយានយន្តចូលគោលដៅចំនួន530គ្រឿងរថយន្តធំ1គ្រឿងរថយន្តតូច73គ្រឿងម៉ូតូ456គ្រឿងក្នុងនោះរកឃើញយានយន្តល្មើសសរុបចំនួន484គ្រឿងរថយន្តធំ1គ្រឿងរថយន្តតូច46គ្រឿងនិងម៉ូតូ437គ្រឿងត្រូវបានផាកពិន័យនៅទូទាំងប្រទេសដោយឡែកគ្រោះចរាចរណ៍ផ្លូវគោកទូទាំងប្រទេសថ្ងៃទី29ខែធ្នូឆ្នាំ2023បានកើតឡើងចំនួន13លើកបណ្ដាលឲ្យមនុស្សស្លាប់4នាក់ស្រី1នាក់រងរបួសសរុប16នាក់ស្រី5នាក់រងរបួសធ្ងន់11នាក់ស្រី3នាក់រងរបួសស្រាល5នាក់ស្រី2នាក់និងមិនពាក់មួកសុវត្ថិភាព8នាក់យោងតាមទិន្នន័យគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកទូទាំងប្រទេសដែលចេញដោយនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈអ្នកអគ្គស្នងការដ្ឋាននគរបាលជាតិបញ្ជាក់ថាមូលហេតុដែលបង្កឲ្យមានគ្រោះថ្នាក់រួមមានល្មើសល្បឿន7លើកស្លាប់3នាក់មិនគោរពសិទ្ធិ3លើកស្លាប់1នាក់បាត់គ្រោះថ្នាក់1លើកស្លាប់ចាំមិនមានទេនិងកត្តាយានយន្តចំនួន2លើកផងដែរប្រិមត្តទ្រទស្សកិច្ចជនជាទីគោរពនិងជាទីមេត្រីពលរដ្ឋជាតិដែលយើងខ្ញុំទាំង2នាក់បានជម្រាបជូនទាំង3វគ្គក៏ដល់ទីបញ្ចប់នៅវគ្គក្រោយលោកឈើសិហៈនឹងធ្វើការផ្ដល់ជូនលោកអ្នកនៅព្រឹត្តិការណ៍ជុំវិញពិភពលោកសំខាន់ៗនៅក្នុងរាត្រីនេះពីម្ដងគណៈពេលនេះពីកម្មវិធីអញ្ញាតសម្រាប់បន្តិចសិន។